អូយមេជ្រុំមកដល់ផ្ទះខ្ញុំទៅហើយនៅហូបបាយថ្ងៃមកពេលទៅ អើយឯងឲ្យអញស៊ីបាយទេឯងដល់ពេលនេះឲ្យអញស្ដាប់អាសលេងហ្នឹងណាឯងឲ្យអញស៊ីមួយអាចហ្មងតា ពូពូញ៉ាំលើអត់អូមានតន់កាច់ទឹកណា អីក៏ទេឯងក៏វេទនាម្ល៉េះអញឆ្ងល់ហើយនេះ ឡើងទៅលើណែឡើងទៅលើឲ្យឆាប់ទាំងអស់កុំចុះមកវិញមេសំទោស អាមិនអីទេតែអញឆ្ងល់ឯងដែរ មានអី មានកូនតល់តែពីរហើយនៅលើកើលើកើឯងចេះរស់នៅកើតដែរ ចេះត្រង់មេអើយកម្មយើង តែអញមានអារម្មណ៍ថាផ្ទះថ្មីដែរឯងរស់នៅនេះមានអារម្មណ៍ថាបរិយាកាសនៅខាងមុខមានសួនមានអីល្អមែនទែនហើយនៅខាងក្នុងនេះមើលទៅការរៀបចំដូចខុនដូហ្មងណា អូខាងលើកាន់តែស្អាតតិចមេ អើហើយអាអាអាហ្នឹងគេហៅថាបុរីអីគេ អូគេហៅបុរីទីក្រុងរណបសេរីមង្គល អូនិយាយទៅដារ៉ូឯងរើសផ្ទះនេះគឺត្រូវណាស់ខ្ញុំជិះឡានមកមិញណាខ្ញុំឃើញថាមានសួនច្បារមានទីប្រជុំជនហើយបន្តែប៉ុណ្ណោះនេះនេះផ្ទះផ្ទះរបស់ដារ៉ូឯងហ្នឹងណាអាចប្រកបអាជីវកម្មបានទៀតព្រោះមនុស្សចេញចូលច្រើនណាស់ហូយខ្ញុំពេញចិត្តណាស់ហើយបន្តែប៉ុណ្ណោះខ្ញុំជិះកាត់ទៅឃើញមានសាលារៀនហើយបន្តែប៉ុណ្ណោះក្នុងបុរីនេះដូចជាឃើញមានឡានក្រុងសាធារណៈទៀតហ៎ មានមេ វ៉ាវល្អម្ល៉េះហើយជីកាត់មិញណាមានអារម្មណ៍ថាវាគៀកជាមួយនឹងផ្សារ Eon 3នៅចិត្តពលានយន្តហោះថ្មីទៀតកប់សេរីហ្មងរស់នៅដោយមានផាសុខភាពទៀតណោះ អញ្ចឹងហើយមកខ្ញុំទិញ ហ្នឹងហើយហីអាហ្នឹងតម្លៃប៉ុន្មានដែរ អូតម្លៃហ៎បើខ្ញុំប្រាប់គឺនឹកស្មានមិនដល់ តម្លៃប៉ុន្មាន 23,600ដុល្លារទេបើយើងបងផ្ដាច់ វ៉ាវតម្លៃសមរម្យហ៎ សមរម្យសេរីទៅមេ អូយចាំមើលមេរ៉ូទិញមួយដែរ រកទិញទិញតែម្ដងទៅ អា ខ្ញុំជូនទៅ ហើយណែអញសួរមួយសិនម៉ាស៊ីនត្រជាក់ទូទឹកកកហើយម៉ាស៊ីនបោកខោអាវហ្នឹងអញទិញខ្លួនឯងហ៎ អូអត់ទេមេយើងទិញផ្ទះរបស់គាត់ណាគឺគេ free ឲ្យតែម្ដងថែមជូនទាំងអស់ហ្នឹងគ្មានអស់មួយរៀលទេ អូយអស់ចានណាស់ហ่าចឹងអញដឹងអាសេរីមួយដែរវើយ ហឹមសេរីតែម្ដងទៅមកមកឥឡូវនៅចិត្តហ្នឹងដែរខ្ញុំជូនទៅមើល អាមិនថាអញទិញជាប់ឯងមួយខ្នងហ្នឹង មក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  OK វ៉ាវបងប្អូនទាំងអស់គ្នាបូរីទីក្រុងរណបសេរីមង្គលនេះគឺថាតម្លៃសមរម្យហើយគឺផ្ទះអាចប្រកបអាជីវកម្មបានទៀតអញ្ចឹងឯនឹងផងដែរគឺខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ជាមួយនឹងបូរីទីក្រុងរណបសេរីមង្គលផ្ដល់ជូនពិសេសសម្រាប់អតិថិជនដែលគាត់មានបំណងស្វែងរកគេហដ្ឋានតម្លៃសមរម្យសម្រាប់ការបង់ផ្ដាច់តម្លៃត្រឹមតែ23,600ដុល្លារតែប៉ុណ្ណោះនិងទទួលបានការថែមជូននៅកញ្ចប់សម្ភារៈប្រើប្រាស់ដូចជាទូទឹកកកមួយគ្រឿងម៉ាស៊ីនត្រជាក់មួយគ្រឿងម៉ាស៊ីនបោកខោអាវមួយគ្រឿងភ្លាមភ្លាមៗតែម្ដងឬក៏កញ្ចប់ឌីគ័រផ្នែកណាមួយក្នុងផ្ទះគំរូណាបងប្អូនហើយលក្ខណៈពិសេសនៃគម្រោងនេះគឺថាបូរីផ្ដល់ជូនប្លង់រឹងហើយមិនតែប៉ុណ្ណោះគឺថាបូរីនេះមានឡានក្រុងសាធារណៈទៀតផងហើយមានសួនច្បារសាធារណៈបងប្អូនអាចមកពីធ្វើការហត់អីអាចដើរលេងហាត់ប្រាណអីនៅសួនច្បារសាធារណៈនេះបានគឺថាធំមែនទែនហើយផ្ទះហាក៏អាចប្រកបអាជីវកម្មបានដែរខ្ញុំឃើញថានៅក្នុងតំបន់នេះគឺថាមានបងប្អូនយើងគាត់រស់នៅហើយគាត់ប្រកបអាជីវកម្មបានទៀតបងប្អូនឃើញក្នុងវីដេអូនេះហើយហើយបងប្អូនរស់នៅដោយមានសេចក្តីសុខហើយផាសុខភាពទៀតផងហើយអ្វីដែលពិសេសគឺថាបងរំលោះគ្មានការប្រាក់រយៈពេលវែងទិញភ្លាមអាចចូលរស់នៅបានភ្លាមភ្លាមៗតែម្ដងហើយសុវត្ថិភាពសន្តិសុខវិញណាគឺថា24ម៉ោងលើ7ណាបងប្អូនហើយសម្រាប់ទីតាំងនៃគម្រោងរបស់យើងគឺនៅជាប់ជាមួយនឹងផ្លូវជាតិលេខ21ក្បែរស្ពានក្រវ៉ាត់ក្រុងទី3ចិត្តពលានយន្តហោះថ្មីនិងចិត្តផ្សារទំនើបអ៊ីអន3ទៀតផងហើយជាពិសេសបងប្អូនគម្រោងនេះមានការគ្រប់គ្រងយ៉ាងខ្លាំងពីរដ្ឋដោយពន្ធប្រថាប់ត្រា4%ជាបន្ទុករបស់រដ្ឋណាបងប្អូនសម្រាប់បងប្អូនដែលគាត់ចង់តំណែងព័ត៌មានបន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទនៅខាងក្រោមនេះណា។